ពេលដែលលោកអ្នកមានគុណលោកនៅមានអាយុជីវិតក៏បីសាងសេចក្តីល្អរួមជាមួយគាត់ឲ្យហើយទៅ ព្រោះកូនចៅប្រុសស្រីដោយច្រើនច្រើនតែមើលរំលង ពេលដែលម្ដាយឪពុកនៅមានអាយុជីវិតទៅចេះតែហីណាមិនមែនថាមិនស្រឡាញ់ម្ដាយឪពុកខ្លួនឯងទេដឹងហើយតែកូនចៅប្រុសស្រីស្រឡាញ់មេត្តាអាណិតប្រុសប្រណីដល់ម្ដាយឪពុកប៉ុន្តែទន្ទឹមនឹងនងសោតកាលដែលយើងស្រឡាញ់យើងនៅតែក្នុងចិត្តហើយក៏ហីហីហីទៅប៉ុន្តែដល់ទៅពេលបាត់បង់ទើបយើងមិនឲ្យឃើញតាមបែបទម្រង់រូបភាពផ្សេងផ្សេងជាដើមចឹង កាលដែលម្ដាយឪពុកនៅរស់នោះមិនបានខ្វល់ថាគាត់សម្រាកក្នុងទីឋានល្អទេគាត់បានសម្រានលើគ្រែល្អទេលើពុកល្អទេលើកន្ទេលល្អទេមានផ្ទះល្អទេយើងមិនបានចាប់អារម្មណ៍ប៉ុន្តែគ្រាន់តែគាត់ស្លាប់ភ្លាមខ្នះខ្នែងមនីមនីតកសាងចេតិយតកសាងមុងឲ្យស្អាតស្អាតអស់រាប់ម៉ឺនរាប់ពាន់ទៅហើយបានយំសោកនិយាយខ្សឹបខ្សៀនៅកោតនៅនឹងរូបថតថាពុកហើយម៉ែហើយអញ្ជើញទៅនៅផ្ទះថ្មីទៅកូនធ្វើស្អាតស្កឹមស្កៃល្អណាស់នៅឯវត្តនេះឯវត្តនោះអញ្ចឹងជាដែរប៉ុន្តែសួរថាអ្នកដែលស្លាប់ទៅនោះទៅគាត់ទៅនៅនឹងចិត្តដី មិនទេ បើគាត់កើតកំណើតជាមនុស្សបាត់ទៅជាទេរឆានបាត់ទៅជាទេវតាឯណាទីតីបាត់ទៅទៅថាគាត់មិនអាចទៅតាំងនៅចិត្តដីនឹងបានទេចិត្តដីនឹងគ្រាន់តែជាធាតុតម្កល់វត្ថុតាងតំណាងងាយស្រួលដល់ការគោរពបូជាក៏ប៉ុណ្្នឹងទេប៉ុន្តែឲ្យពឹសស្ដាថាគាត់អាចនឹងនៅបានអាស្រ័យបាននោះគឺមិនងាយនឹងមានកំណើតដែលគាត់ស្លាប់ហើយទៅនៅទៅតាំងនៅកន្លែងនឹងបានទេហ៊ានបន្ទុះពោះអ្នករាល់គ្នាមិនថាមនុស្សសត្វប៉ុន្តែមិនបន្ទុះនឹងកូនខ្លួនឯងទេអាចជាសម្លាប់ជីវិតដទៃដើម្បីនឹងចិញ្ចឹមនៅអាយុជីវិតខ្លួនឯងប៉ុន្តែក៏មិនចាប់នៅអាយុជីវិតរបស់កូនប្រុសស្រីដើម្បីបំរើឲ្យជីវិតរបស់ខ្លួនឯងគឺថាគាត់សុខចិត្តដាច់នៅសិលដាច់នៅសិក្ខាបទដាច់នៅកុសលកម្មបទផ្សេងផ្សេងប៉ុន្តែមិនហ៊ានផ្ដាច់នៅជីវិតកូនប្រុសស្រីទេមានការចិញ្ចឹមមើលថែកូនប្រុសស្រីថ្នាក់ថ្នមតកងបីបងគឺថាបើស្រីកូនប្រុសស្រីនឹងមាននៅព្រហ្មវិហារធម៌ដល់ដងឧត្តមហ្នឹងបានហៅថាជាព្រះអរហន្តរបស់កូនប្រុសស្រីគាត់មិនមានគុណវិសេសឯណាដែលថាជាមគ្គផលជាន់ខ្ពស់ឲ្យបដូចនឹងព្រះអរហន្តសម្រាប់អ្នកដទៃក៏ពិតមែនប៉ុន្តែគុណវិសេសដែលគាត់មានពួកកូនចៅប្រុសស្រីហ្នឹងគឺថាជាគុណវិសេសដែលកូនចៅប្រុសស្រីធ្វើតបទៅវិញបានដោយកម្រយើងមិនបាច់ទៅប្រៀបបដូចអីរឿងផ្សេងផ្សេងទេគឺថាម្ដាយឪពុកយើងធ្លាប់ថើបយើងដល់បាត់ដៃបាត់ជើងឯណោះប៉ុន្តែយើងមិនអាចទៅថើបម៉ែឪខ្លួនឯងវិញជាអីទេមិនតែទៅធ្វើទេតែឪពុកថើបអូនថើបតាណាក៏ថើបបានដែរប៉ុន្តែថើបទៅបោះអែលលួងលោមម្ដាយឪពុកវិញមិនដូចទេទោះតែស្រឡាញ់តបគុណប៉ុណ្ណាក៏ថាមិនដូចដែរធ្វើមិនដូចគាត់ទេត្រង់នឹងហើយដែលគេថាជាចំណុចពិសេសរបស់ម៉ែឪគ្រប់រូបនោះហើយមិនមែនថាសម្រាប់តែអ្នកណាទេគឺថាសម្រាប់ម៉ែឪគ្រប់រូបនោះគឺថាគាត់មានគុណវិសេសអញ្ចឹងដែលព្រះតែមានភាដែលព្រះសាស្ត្រាលោកប្រដូចលោកប្រៀបមេដាបៃតាយ៉ាងនឹងអ្វីត្បិតថាគាត់ធ្វើមរណកាលទៅក៏ពិតមែនក៏យើងក៏បីធ្វើនៅកុសលឯណាដែលជាតក្កណានុបទានទិសជូនគាត់ឲ្យរឿយទៅបីបានជាប្រយោជន៍សម្រាប់ខ្លួនឯងផងនិងក្រែងបានជាទីពឹងទៅដល់គាត់ដែលបានធ្វើមរណកាលទៅផង។ ប៉ុន្តែអស់លោកប្រុសស្រីក៏បីជ្រាបថាចាស់កាលដែលធ្វើល្អយ៉ាងនេះពេលដែលគាត់ចែកឋានទៅយ៉ាងហ្នឹងមិនប្រសើរដូចដែលយើងបានធ្វើឲ្យគាត់ក្នុងកំឡុងពេលដែលគាត់នៅរស់ទេព្រោះគាត់នៅរស់នៅមានបច្ចុប្បន្ននៅមានអាយុយើងយកចិត្តទុកដាក់បារម្ភហួងហែងពិនិត្យក្តៅត្រជាក់រងាឃ្លានស្រែចំពោះគាត់គុតគង់គ្រប់សពបែបយ៉ាងគឺថាជារឿងដែលប្រសើរជារឿងដែលគប្បីជារឿងដែលគួរធ្វើជាងចាំដល់ដែលគាត់ស្លាប់ហើយបានយើងធ្វើព្រោះថាកាលដែលគាត់ធ្វើមរណកាលទៅហើយយើងធ្វើបុណ្យនេះគឺព្រាវទេជួនដៃជួនមិនដល់ដោយហេតុដោយបច្ច័យច្រើនយ៉ាងប៉ុន្តែបើពេលដែលគាត់នៅមានជីវិតនេះគឺថាគឺដឹងតែបានតែម្ដងប៉ុន្តែទិញចំណីអាហារហូបចុកមកជូនគាត់ពិសាគឺដឹងតែគាត់ពិសាអញ្ចឹងបងពេញសេចក្តីសបាយរីករាយឲ្យដល់គាត់គឺដឹងតែគាត់បាននៅសេចក្តីសបាយរីករាយអញ្ចឹងតែម្ដងប៉ុន្តែបើសិនថាស្លាប់ហើយចាំយើងធ្វើឧទ្ទិសជូនអីនេះមួយយ៉ាងនេះពីរទៅគឺថាជួនដល់ជួនមិនដល់ទេអានេះគេហៅថាងងឹតដូចជាថារាវមកជុលក្នុងបាតសមុទ្រអញ្ចឹងទៅគាត់ថាហេតុបច្ច័យគ្រប់គ្រាន់មកជុលធ្លាក់ទៅក្នុងទឹកនឹងមែនកន្លែងនឹងមែនយើងមុជទៅចំកន្លែងនឹងមែនរាវកន្លែងនឹងមែនវាអាចថាប៉ះបានអញ្ចឹងទៅជួបអញ្ចឹងទៅប៉ុន្តែថាបើធ្លាក់ក្នុងទីផ្សេងកន្លែងផ្សេងហើយយើងចុះទៅកន្លែងផ្សេងទីបានជួបទេយ៉ាងណាកំណើតគាត់ចុះតិបដិសន្ធិទៅហើយមិនដឹងថាគាត់ទៅកើតក្នុងទីណាកន្លែងណាទេបើកើតជាកំណើតដែលត្រូវទទួលសោយផលអំពីតក្កណានុបទានទៅយើងធ្វើនៅតក្កណានុបទានសម្រាប់ដល់គាត់ប៉ុន្តែបើកំណើតខ្លះគាត់មិនបានទៅកើតនៅក្នុងភពឬឋានដែលគាត់គួរទទួលនឹងទេគឺថាក៏មិនអាចថានឹងទទួលនៅពេលប៉ុនដែលយើងបានគឺដែរប៉ុន្តែយើងមានសេចក្តីសង្ស័យថាចុះបើធ្វើទៅបានទៅបុណ្យនឹងវាមិនចុះបើតែធ្វើឲ្យមិនបានដល់គាត់ទៅបុណ្យនឹងវាកើតហេតុយ៉ាងម៉េចវិញគេថាវាមិនបាត់បង់ទៅណាទេបុណ្យនោះរមែងគង់មកឲ្យផលឃុំក្រងរក្សាការពារម្ចាស់ដែលជាអ្នកធ្វើនឹងវិញទេចឹងហើយទើបយើងគួរលៃលោកយ៉ាងណាពេលលោកអ្នកមានគុណលោកនៅមានអាយុជីវិតក៏បីសាងសេចក្តីល្អរួមជាមួយគាត់ឲ្យហើយទៅព្រោះកូនចៅប្រុសស្រីដោយច្រើនតែមើលរំលងពេលដែលម្ដាយឪពុកនៅមានអាយុជីវិតទៅចេះតែហីណាមិនមែនថាមិនស្រឡាញ់ម្ដាយឪពុកខ្លួនឯងទេដឹងហើយតែកូនចៅប្រុសស្រីស្រឡាញ់មេត្តាអាណិតប្រុសប្រណីដល់ម្ដាយឪពុកប៉ុន្តែទន្ទឹមនឹងនងសោតកាលដែលយើងស្រឡាញ់យើងនៅតែក្នុងចិត្តហើយក៏ហីទៅប៉ុន្តែដល់ទៅពេលបាត់បង់ទើបយើងវិញឲ្យឃើញតាមបែបទម្រង់រូបភាពផ្សេងជាដើមចឹងកាលដែលម្ដាយឪពុកនៅរស់នោះមិនបានខ្វល់ថាគាត់សម្រាកក្នុងទីឋានល្អទេគាត់បានសម្រានលើគ្រែល្អទេលើពុកល្អទេលើកន្ទេលល្អទេមានផ្ទះល្អទេយើងមិនបានចាប់អារម្មណ៍ប៉ុន្តែគ្រាន់តែគាត់ស្លាប់ភ្លាមខ្នះខ្នែងមនីមនីតកសាងចេតិយតកសាងមុងឲ្យស្អាតអស់រាប់ម៉ឺនរាប់ពាន់ទៅហើយបានយំសោកនិយាយខ្សឹបខ្សៀលនៅកោតនៅនឹងរូបថតថាពុកហើយម៉ែហើយអញ្ជើញទៅនៅផ្ទះថ្មីទៅកូនធ្វើស្អាតស្កឹមស្កៃល្អណាស់នៅឯវត្តនេះឯវត្តនោះអញ្ចឹងជាដើម។ ប៉ុន្តែសួរថាអ្នកដែលស្លាប់ទៅនោះតើគាត់ទៅនៅនឹងចេតិយហ្នឹង មិនទេ។ បើកើតកំណើតទៅនៅចេតិយនោះមែនតើតកើតជាអមនុស្សមានភូតជាអសុរកាយភូតជារុក្ខជាភូមិទេវតាឬកំណើតណែឧបបាកំណើតណាមួយដែលអាចទៅបដិស្ថាននៅនឹងប្រាង្គបច្ចេតីឬម៉ងដែលយើងធ្វើនឹងប៉ុន្តែបើគាត់កើតកំណើតជាមនុស្សបាត់ទៅជាទេរឆានបាត់ទៅជាទេវតាឯណាទីតីបាត់ទៅទៅតែគាត់មិនអាចទៅតាំងនៅចេតិយនឹងបានទេចេតិយនឹងគ្រាន់តែជាធាតុតម្កល់វត្ថុតាងតំណាងងាយស្រួលដល់ការគោរពបូជាក៏ប៉ុណ្្នឹងទេប៉ុន្តែឲ្យពឹសស្ដាថាគាត់អាចនឹងនៅបានអាស្រ័យបាននោះគឺមិនងាយនឹងមានកំណើតដែលគាត់ស្លាប់ហើយទៅនៅទៅតាំងនៅកន្លែងនឹងបានទេចឹងបានយើងរាល់គ្នាច្រើនតែស្រឡាញ់ខុសម្ដាយឪពុកស្រឡាញ់កូនដោយព្រំវិហារធម៌ប៉ុន្តែច្រើនតែខ្វះការអប់រំដូចជាសពថ្ងៃអញ្ចឹងណាម្ដាយឪពុកស្រឡាញ់កូនណាឲ្យកូនបានមានម៉ូតូថ្មីថ្មីជិះប៉ុន្តែអាយុកូនត្រឹមតែ11នាំគ្នាទិញម៉ូតូឲ្យកូនជិះខ្លាចតែកូននឹងអត់ល្អអត់លយអត់សង្ហាអីចឹងទៅមិនមានឡានមិនមានម៉ូតូមិនមានអីជិះទេប៉ុន្តែតការស្រឡាញ់យើងនេះវាស្ថិតនៅអីស្ថិតក្នុងក្របខ័ណ្ឌព្រហ្មវិហារធម៌មែនប៉ុន្តែយើងកំពុងតែដើរប្រាសចាកអំពីក្របខ័ណ្ឌអប់រំព្រោះយានជំនិះអស់ហ្នឹងគេកំណត់អាយុក្នុងមាត្រាច្បាប់ចាប់ពីអាយុប៉ុណ្ណាដែលអាចប្រើប្រាស់អាចបើកបរបានដោយខ្លួនឯងអីចឹងទៅហើយដល់តែយើងស្រឡាញ់កូនពេក2 3ដណ្ដប់ឆ្នាំហ្នឹងយើងបកគលឲ្យបើកឲ្យបើកហ្នឹងលឿនជាងម្ចាស់មនុស្សដែលធំធំហើយដល់អញ្ចឹងទៅយើងផ្ដល់ភាពកក់ក្ដៅបែបព្រហ្មវិហារធម៌ដល់កូនប៉ុន្តែយើងមិនបានផ្ដល់ភាពអប់រំឲ្យដល់កូនទេអាយុ2 3ឆ្នាំមិនទាន់ទាំងដឹងអាក្រក់ល្អសខ្មៅយ៉ាងម៉េចផងបកគលទូរស័ព្ទទំនើបឲ្យទៅហើយដល់តែក្មេងអត់បានពិចារណាទៅលេងផ្លូវខុសក្នុងប្រព័ន្ធទូរស័ព្ទអីហ្នឹងទៅវាទៅជារឿងថាស្ដាយក្រោយជាខាងក្រោយតែកូនមិនធ្វើអីទេលេងតែទូរស័ព្ទមិនធ្វើអីទេមើលតែទូរស័ព្ទហើយមិនដឹងជាតំណាក់តំណងក្នុងនឹងដេកក្តាស់យ៉ាងម៉េចឬក៏ត្រឹមត្រូវយ៉ាងម៉េចក៏អត់ដឹងដល់តែអត់ដឹងអញ្ចឹងទៅស្មើនឹងយើងជាមេដាបៃតាហ្នឹងទៅថាឲ្យនៅព្រហ្មវិហារធម៌ដល់កូនហ្នឹងតែកំពុងតែឲ្យនៅភាពល្ងឹតល្ងងដល់កូនដែរដោយសារតែការស្រឡាញ់របស់យើងនេះវាស្រឡាញ់ខុសបានន័យថាមិនបានពង្រៀនឲ្យត្រឹមត្រូវមិនមែនថាមិនឲ្យប្រើរបស់ទាំងអស់ហ្នឹងទេទាហរណ៍ថាម៉ូតូយានជំនិះអីហ្នឹងឲ្យជិះតើតែឲ្យអ្នកដែលគេគ្រប់អាយុបើកជូនទៅបើតែចង់ជូនកូនទៅសាលាបើជូនទៅបើកដប់ជូនទៅទទួលយកមកវិញមកបើមិនទាន់ទេមិនទាន់គ្រប់អាយុត្រឹមត្រូវទេសាលាចិត្តល្មមក៏មានកង់មានអីឲ្យជិះចឹងទៅស្រុកគេទំនើបហ្នឹងគេជិះកើតតែយើងនឹងមិនទាន់ទំនើបរហូតដល់ថាជិះកង់មិនកើតឯណាហ្នឹងគឺថាយើងអនុញ្ញាតឬក៏ធ្វើឲ្យត្រឹមត្រូវតាមក្របខ័ណ្ឌច្បាប់ទម្លាប់ទៅហើយចំណែកទូរស័ព្ទវិញបើកាលណាក្មេងនឹងវានៅក្មេងពេកមិនទាន់ចេះគ្រប់គ្រងការមើលមិនទាន់ដឹងនៅរឿងល្អអាក្រក់អីត្រឹមត្រូវទេគឺថាយើងឲ្យមើលក្នុងក្របខ័ណ្ឌដែលជារបស់អាណាព្យាបាលកុំឲ្យក្នុងក្របខ័ណ្ឌដែលថាទិញឲ្យដាច់កូននឹងចង់យកទៅធ្វើអីប្រើអីក៏យើងមិនបានដឹងនោះក៏មិនកើតដែរដែលយើង មានរបស់យើងបើកូនចង់បានលេងយើងកំណត់ពេលវេលាទៅអ្នកកូននេះលេងអានេះប៉ុណ្ណេះទៅដល់ម៉ោងគឺម៉ែឪយកទុកដាក់វិញមកហើយបើសិនជាដល់ម៉ោងទៀតអីទៀតយើងគ្រប់គ្រងបានយើងដឹងថាកូនយើងលេងអានេះមើលអានេះដោយសារតែវាជារបស់យើងហើយយើងបានពិនិត្យបានពិច័យបានតាមដានប៉ុន្តែដល់ឲ្យតែដាច់ហើយគឺថាដាច់ហើយមិនដឹងតែធ្វើអីមិនដឹងតែយកទៅធ្វើអីទេហើយក្នុងនោះវាមិនមែនមានតែរឿងល្អអីរឿងអាក្រក់នោះមានច្រើនជាជាងរឿងល្អទៅទៀតហើយដល់ពេលអញ្ចឹងហើយក្មេងជួនកាលមួយឆ្នាំអីខ្ជិលម៉ែឪឥឡូវខ្ជិលមើលកូនពីដើមម៉ែឪកូន8 9នាក់7នាក់10នាក់អីគឺថាមើលមិនពិបាកអីទេប៉ុន្តែឥឡូវជួនកាលកូនតែមួយហ្នឹងគឺថាខ្ជិលមើលផងហើយមិនដឹងថាដល់ខ្ជិលមើលហើយមិនដឹងធ្វើម៉េចហុចតែទូរស័ព្ទហ្នឹងឲ្យទៅហើយទៅហុចឲ្យទូរស័ព្ទហ្នឹងទៅកូនអត់ចេះនិយាយហើយបាននាំគ្នារត់ទៅរកពេទ្យផងរត់ទៅរកគ្រូអាគមនាយអាយផងតែធ្វើម៉េចឲ្យតែកូននឹងចេះនិយាយទៅស្វែងគុំទឹកតូនតនេះបន្តិចតណោះបន្តិចសុំឲ្យកូនចេះនិយាយទៅតាមពិតអត់ឲ្យកូនចេះនិយាយតែពឹកក្មេងនិយាយទេគ្រាន់តែថាយើងជាម្ដាយឪពុកក៏អត់មានការតំណាក់តំណងជាមួយកូនហើយឲ្យកូនរាល់ថ្ងៃមួយថ្ងៃសឹងតែ10ម៉ោងហើយទៅតំណាក់តំណងជាមួយទៅទូរស័ព្ទអញ្ចឹងទូរស័ព្ទក្នុងនោះវានិយាយថាម៉េចកូនយើងវាចេះតែភាសាក្នុងនោះក៏មានបានតំណាក់តំណងរឿងម៉ែរឿងពុកឯណាហើយដល់តែក្មេងទម្លាប់មិននិយាយជាមួយមនុស្សហើយវាខ្ជិលកើតរោគមួយយ៉ាងគឺថាខ្ជិលនិយាយតែម្ដងអញ្ចឹងមកយើងសួរវាច្រើនវានិយាយតែភាសាប្រព្រឹត្តប្រព្រោះដូចក្នុងទូរស័ព្ទអីបន្តិចបន្តិចអញ្ចឹងទៅគឺថាយើងចាប់ផ្ដើមភ័យភាសាពេទ្យទៅថា autism ឬក៏ថាអីអញ្ចឹងទៅបើខ្មែរថាក្មេងនឹងវាធ្ងន់ប្រនិយាយប៉ុន្តែដើមហេតុមកពីអីមកពីម្ដាយឪពុកមាននៅព្រំវិហារធម៌ស្រឡាញ់កូនប៉ុន្តែខ្វះនៅការអប់រំខ្វះភាពជាអ្នកអប់រំព្រោះម្ដាយឪពុកមិនមែនត្រឹមតែមានឈ្មោះថាជាព្រះអរហន្តឬមានឈ្មោះថាជាព្រះព្រហ្មសម្រាប់កូនទេម្ដាយឪពុកមានឈ្មោះមួយទៀតថាបុព្វចារគឺជាអាចារ្យខាងដើមរបស់កូនជាអ្នកបង្រៀនជាគ្រូដំបូងដែលត្រូវបង្រៀនកូនប្រុសស្រីហើយក្នុងចំណោមគ្រូនេះមិនមែនយើងបង្រៀនតែឲ្យកូននឹងធំធាត់តែម្យ៉ាងទេឥឡូវយើងសាកមើលថាបើក្មេងនឹងនៅជាមួយយើងហើយឃើញយើងដើរដាក់សទូចដាក់បកៃតាំងតែពីគ្នានៅក្មេងៗគឺថាក្មេងនឹងធំឡើងចេះតែប៉ុណ្្នឹងហើយដើរដាក់សទូចដាក់បកៃតាមម៉ែឪនឹងទៅហើយបើថាម៉ែឪនឹងទម្លាប់ហូបចុកគ្រឿងសវឹងនាយអាយបង្ហាញមុខកូនវាស់ពឹកល្ងាចអីហ្នឹងតែកូននឹង3 9 10មិនទាន់នេះគឺថាធ្វើអញ្ចឹងតាមហើយបើថាម៉ែឪនឹងត្រឡប់ខ្ជិលហ្នឹងគឺថាកូនហ្នឹងក៏ខ្ជិលតាមអញ្ចឹងតែហ្មងម៉ែឪទម្លាប់ហូបចុកហើយយកចានទៅត្រាំទុកមួយយប់អីអត់លាងអីកូនធំឡើងគឺរបៀបហ្នឹងតែបើយើងទម្លាប់ស្អាតញាក់ពីសម្រានមកបាត់មុងបាត់ពួយសម្អាតកន្លែងសម្រាននឹងហើយផ្ទះសំបែងងើបមកបោសច្រាស់អីគឺតែកូនវាធំឡើងក្នុងបរិបទបែបហ្នឹងដូចគ្នាអញ្ចឹងម៉ែឪនេះជាគ្រូធំជាងគ្រូអ្វីផ្សេងផ្សេងទាំងព្រោះបង្រៀនកូនប្រុសស្រីតាំងតែពីក្មេងនៅតូចដូចតែកូនយើងគាត់តែកើតភ្លាមមកជាដឹងក្តីបន្តិចស្ទួយមិនយើងបង្រៀនឲ្យចេះថ្វាយបង្គំបង្រៀនឲ្យចេះជម្រាបសួរចាស់ទុកទៅទាចាបងអូនទេយ៉ាងម៉េចគឺថាមេនឹងថប់ឡើងតាមរបៀបកន្លងណាប៉ុន្តែបើសិនជាយើងទេថាកូនទុកទៅបែបហ្នឹងដែរចឹងបើតែយើងមិនត្រូវស្រឡាញ់កូនដោយងឹតងងុលរហូតដល់ភ្លេចធ្វើតួនាទីជាបង្រៀនទេហើយពេលដែលយើងបង្រៀនពឹងតែគ្រូនៅសាលាបង្រៀនមិនដូច អ្វីដែលដើមចេញពីម៉ែអីទៅទៀតទេទន្ទឹមនឹងសោតបើកាលណាយើងភ្លេចស្មារតីក្នុងការបង្រៀនកូនដោយយកចិត្តទុកដាក់បែបនេះកូនរបស់យើងរស់ក្នុងសង្គមផ្សេងដែលក្រៅពីយើងហើយយើងកុំស្រែកថាហេតុអីបានកូនអស់យ៉ាប់យ៉ាប់ម្លេះហេតុអ្វីក៏បានកូនចិត្តកូនចិត្តមកពីយើងមិនព្រមចិត្តមិនព្រមចិត្តកូនឲ្យព្រឹកតាមលំនាំដែលយើងចង់បានស្គាល់ទេកូនដែលមិនដូចចិត្តមកពីយើងមិនចិត្តបានន័យថាមិនអត់វត្ថុកូនឲ្យតាមកំដរដែលយើងចង់បានយើងទៅជាឯងធំឡើងរបៀបម៉េចដេកឯណាហូបឯណារស់នៅបែបម៉េចទួលទៀនបែបម៉េចចង់ដេកម៉ោងប៉ុណ្ណាចង់ខ្ជិលបែបម៉េចក៏ស្ដាច់តែកូនដាក់តែអំពើចិត្តកូនចឹងទៅចង់បានអីទីអីវាចេះបានគ្រប់សពបែបយ៉ាងកូនយើងចិត្តយើងឯណាបើយើងបង្រៀនកូនឲ្យកូនដោយតែវាចង់បានអញ្ចឹងមិនថាវាយើងចង់បានកូនដូចចិត្តយើងក៏តែព្យាយាមអប់រំកូនតាមពន្លកដែលបាទបើចង់ឲ្យកូនបានជាមនុស្សកំជិលយើងតម្រឹះទៅបើបានចង់ឲ្យកូនជាអ្នកលេងយើងតាមចិត្តទៅចង់ក៏បានចង់ជេរអ្នកណាក៏បានម៉ែឪខ្លះគាត់ឆាប់ដឹងខ្លួនថាកូនគាត់ដើរផ្លូវខុសកូនគាត់ចេះនិយាយបន្តិចបន្តិចស្រាប់តែកូនគាត់ចេះជេរជួនកាលកូនខ្លះកើតមកចេះជេរម៉ែឪខ្លួនឯងក៏មានដែរដល់តែចេះជេរយើងដឹងថារឿងនឹងខុសយើងឆាប់ទៅអប់រំកូននឹងណែនាំចេះមួយចេះពីរទៅកូននឹងឈប់ប៉ុន្តែអ្នកខ្លះបានឃើញកូនខ្លួនឯងចេះជេរអង្គុយសើចឯក្មេងឃើញថាអូអញធ្វើអញ្ចឹងម៉ែឪអញសប្បាយចិត្តទំកើតអាចិត្តបែបហ្នឹងទំនើបបែបហ្នឹងអញ្ចឹងយើងឃើញក្មេងៗខ្លះអាយុ5 6 7ឆ្នាំជេរផ្អែមក៏មានដែរជេរផ្អែកជេរផ្អែមហ្នឹងមិនមែនថាជេរទៅយើងផ្អែមក្នុងមាត់ទេណាព្រោះកែជេរហ្នឹងនិយាយរួមការជេរការបកែជេរកាលមកពីក្មេងនឹងនៅតូចតូចម៉ែឪឃើញកូននឹងចេះជេរសើចសប្បាយអត់អប់រំថាកូនអានឹងពាក្យអញ្ចឹងអញ្ចឹងអត់តែគ្នាធំឡើងរស់នៅបែបហ្នឹងក៏ជាប់អញ្ចឹងមកហ្នឹងឯងហើយបើសិនជាឆាប់ដាស់តឿនភ្លាមមករំពេចមកគឺតែយើងដឹងថាកូនយើងអាចនឹងទៅផ្លូវនេះឬផ្លូវនោះដូចក្មេងៗប្រពន្ធហ្នឹងអីស្អីយើងបដោយបែបណាគឺកូនធំឡើងបែបហ្នឹងតែបើយើងអប់រំទៅយើងចង់បានកូនយើងជាកូនស្រីដែលមានរបៀបរៀបរយយើងរើសតាំងពីខោអាវឡើងយើងត្រូវនឹកថាខោអាវនេះសម្រាប់កូនយើងស្លៀកពាក់សមរម្យដល់អញ្ចឹងគ្នាជាប់អាការស្លៀកពាក់នឹងពីតូចរបៀបរៀបរយយ៉ាងម៉េចគឺថាធំឡើងធំក្នុងវិន័យក្រិតក្រមរបៀបរៀបរយហ្នឹងឯងប៉ុន្តែបើយើងមិនរៀបចំទេគឺថាកូននឹងធំឡើងជួនកាលពាក់កៅអៅ3ថ្ងៃអីមិនទាន់បោកក៏មានដែរធំឡើងក្នុងភាពខ្ជិលច្រអូសក្នុងភាពមិនរៀបរយអញ្ចឹងរឿងហ្នឹងគឺថាម្ដាយឪពុកហ្នឹងក៏បីដើរតួនាទីឲ្យសំខាន់លើសពីស្រឡាញ់កូនលើសពីព្រំវិហារធម៌កូនគឺសូមចូលរួមចំណែកលៃយ៉ាងម៉េចដើរទីជាគ្រូបង្រៀនរបស់កូនផងជាអ្នកអប់រំចំពោះកូនផងព្រោះពេលចុងក្រោយអ្នកកើតទុក្ខឬអ្នកសប្បាយគឺយើងជាម្ដាយឪពុកនឹងឯងបើកូនយើងដើរផ្លូវខុសហើយអ្នកកើតទុក្ខគឺយើងឯងប៉ុន្តែបើកូនយើងដើរផ្លូវត្រូវហើយអ្នកដែលសប្បាយរីករាយក៏ជាយើងនឹងដែរប៉ុន្តែការរស់នៅក្នុងភាពសប្បាយរីករាយហាក់បីដូចជាលឿនណាស់ថ្ងៃនឹងមានបុណ្យមានកុសលជួបជុំមនុស្សម្នាអញ្ចឹងយ៉ាងច្រើនស្អែកអស់ហើយ បាត់អស់ប៉ុន្តែបើជាសក្តីទុកវិញណាត្រឹមតែ1ម៉ោងហ្នឹងក៏យូរណាស់ដែរចុះបើយើងរស់នៅជាមួយកូនយើង30 40ឆ្នាំ50ឆ្នាំហើយកូនយើងបានសក្តីល្អតែ3 4 5ឆ្នាំឬក៏10ឆ្នាំពេលដែលគ្នានៅមិនទាន់ធំពេញវ័យដល់ទៅពេញវ័យក្នុងរយៈកាលរស់នៅជាមួយយើង30ឆ្នាំបន្តទៅមុខទៀតគឺថាដើរបង្កតែបញ្ហាដើរបង្កតែរឿងរ៉ាវបន្តិចឮថាបុកគ្នាឯនេះបន្តិចឮថាប្រហោះម៉ូតូឯនោះបន្តិចឮថាវាយគ្នាឯនេះបន្តិចឮថាដប់អ្នកនេះដប់អ្នកនោះជួបមិនចេះបង្ករឿងយ៉ាងនេះយ៉ាងនោះតើអ្នកណាដែលជាអ្នកទទួលសម្ពាធទទួលភារៈនឹងគឺថាម៉ែឪនឹងឯងទទួលដោះស្រាយមើលការខុសត្រូវក្នុងពេលវេលាហើយ20ឆ្នាំដែលរស់នៅរបៀបហ្នឹងមានតែសប្បាយចិត្តអីមានតែទឹកភ្នែកដល់ទៅពេលហើយអាំងទៅវងសួងបលោះនេះបលោះនោះតែនេះតែនោះដំបូកខ្លះរូបសំណាក់ខ្លះបដិមាខ្លះថាសុំឲ្យកូនវាយ៉ាងនេះសុំឲ្យកូនយ៉ាងនោះតែការសុំបែបនោះមិនប្រកាសថាបានទេតែបើចង់បានយើងបង្រៀនពីក្មេងពីតូចឲ្យហើយទៅគឺថាវាបានដូចយើងចង់ហើយដោយឫស្សីអញ្ចឹងណាលោកបើយើងឲ្យវាទៅដុះតាមទៅដំណើរវាទៅវាកងែងកងងខ្លះវាវាចខ្លះវាអីខ្លះប៉ុន្តែបើយើងពុតតម្រង់វាពីទៅពាំងនៅឡើយអញ្ចឹងទៅត្រង់ទៅដោយតែបំណងយើងចង់បានយើងមើលឫស្សីរលាកតែបដោយឲ្យដុះហើយគឺថាកងែងកងងតាមទៅខ្យល់តាមតែបរិយាកាសតាមតែសង្គមតាមតែរដូវអីចឹងទៅប៉ុន្តែថាបើយើងមើលថែវាពុតវាតម្រង់វាចំណាយពេលបន្តិចមែនទេពេលដែលវាបានផលគឺបានដូចអ្វីដែលយើងចង់បានដូចអ្វីដែលយើងរំពឹងទុកយ៉ាងណាកូនចៅប្រុសស្រីក៏ដូចគ្នាបើយើងប្រើការពិនិត្យពិច័យមើលថែយកចិត្តទុកដាក់បង្រៀនតាំងទៅពីនៅក្មេងៗទៅនឹងខុសឡើងបាននៅអ្វីដូចដែលយើងចង់បានមិនតែបើយើងទុកចោលទេតាមទៅដំណើរទេឲ្យទៅសាលាទុកថាបានឲ្យតែរៀនហើយយើងមិនបាច់ខ្វល់អំពល់តាមដានមើលថែពីក្រោយអីទេគឺថាអាហ្នឹងបើបានទៅផ្លូវត្រូវទៅក៏ល្អទៅតែបើបានទៅផ្លូវខុសហើយក៏ប្រមែងសោកសៅក្នុងកាលជាខាងក្រោយទៅអាហ្នឹងជាទូនាទីផលពុកម្ដាយហើយកូនចៅប្រុសស្រីក៏ដូចគ្នាដែរដូចខ្ញុំកណ្ដាលខ្ញុំពលប្រគេនចំដើមអញ្ចឹងថាច្រើនតែស្រឡាញ់ឪពុកម្ដាយខុសបើថាស្រឡាញ់គាត់ហើយយកចិត្តទុកដាក់គាត់ហើយពេលដែលគាត់នៅមានអាយុជីវិតមើលថែទំនុកម្រងគាត់ទៅកុំគាត់ចង់បរិភោគឧទាហរណ៍តែគាត់ចង់បរិភោគអាហារឆ្ងាញ់មួយមុខណាអញ្ចឹងចេះតែថារវល់នេះរវល់រស់ឬក៏នៅឆ្ងាយអីមិនបានទំនុកម្រងគាត់សត្វតែពេលគាត់ដាច់ខ្យល់ប៉ាត់ទៅបាននឹកឃើញថាអូម៉ែអញកាលនៅរស់ពុកអញកាលនៅរស់គាត់ឆ្លប់តែចង់មហូបនេះមហូបនោះបានទៅម្នេះម្នាធ្វើឲ្យតែអុជធូបខ្សែនទេតែនេះមហូបម៉ែចង់បានហ្នឹងគឺថាកូនយកមកហើយគាត់មិនបាននៅទទួលវត្ថុអស់ហ្នឹងទេទេទៅបាត់មិនទាំងដឹងទៅទៀតផងនោះណែណែអញ្ចឹងហើយថាជលឲ្យស្រឡាញ់ហើយគឺបង្ហាញឲ្យដឹងពីឥឡូវកុំចាំដល់តែអស់ឱកាសបានបង្ហាញនេះគឺថាអត់ប្រយោជន៍ទេគ្មានអ្នកដឹងគ្មានអ្នកឮគ្មានអ្នកឃើញទេរបស់បាត់ហើយទៅស្ដាយក្រោយហ្នឹងក៏ថាមិនមានប្រយោជន៍អីទេគឺថាកប់3ថែរក្សាមើលការខុសត្រូវពីឥឡូវឲ្យហើយតែក៏ជាឧបការៈគុណមួយដែរសម្រាប់កូនចៅប្រុសស្រីដែលមានរាយនាមរាយឈ្មោះនេះគឺច្រើនគ្រួសារដែលបាននឹករំលឹកនៅឧបការៈគុណនឹងហើយធ្វើបុណ្យចម្រើនបជននឹងគឺមិនមានអីវែងឆ្ងាយទេលោកធ្វើតែឲ្យគាត់សប្បាយចិត្តឲ្យច្រើនទៅព្រោះថាមនុស្សសប្បាយរីករាយច្រើនមិនមានទុក្ខសៅហ្មងក្នុងចិត្តរំបែងអាយុវែងបុរាណលោកថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់យ៉ាងណាម៉េចបើតែយើងមិនចង់ឲ្យគាត់អាយុខ្លីទេកុំសូវប្រកបរឿងឲ្យគាត់ក្តៅក្រហាយពេក ដូចតែម្ដាយឪពុកចាស់ចាស់អញ្ចឹងតាកូនចៅជាមួយកូនបកើតបកើតកូនប្រសាកូនកើតសាច់ស្បែកសាច់បកើតតែមិនសូវឆ្លោះគ្នាទេកុំទៅណោះយានរឿងដៅកាហាយឲ្យគាត់លោកទាំងឡាយស្គាល់ថ្លៃទេស្គាល់ទេថ្លៃគូតហើយគូថោចុះបើសាច់ថ្លៃថ្លៃទៅជាអីវិញរឿងហ្នឹងចឹងវាមានតែបើតែមកជាសាច់ស្លៃនៅគ្នាទេល្អត្រឹមត្រូវរបស់របស់គ្នាឲ្យបោកដូចអូនទេមានអីទៅបើតាមនឹកឃើញតែចង់បានពជាប្តីពជាពុទ្ធឲ្យតែចម្រិតទៅពីម៉ែពីឪខ្លាចបបាទអានោះកើតសាច់ទៅអត់ស្វ័យទៅណាដូចទេបើកាលណាវារឿងបាកណាណាវាបាបេកាវាបាបេកាដល់រឿងចឹងទៅកើតទុកទៅកើតទុកដេកមិនលក់ទៅបីមួយថ្ងៃឈឺតែឈឺឈឺហើយពិសាបានបីមួយថ្ងៃមួយអាទិត្យដាច់ទៅណារោគនេះអត់មានអាចទៅចម្រើនជុតទេគាត់តែគាត់ថាចង់ចម្រើនប្រយុទ្ធធ្វើឲ្យគាត់រីករាយសើចសប្បាយហើយមិនមែនតែទេឲ្យគាត់សប្បាយសើចទៅពុក60តែតែប្រពន្ធអាយុ20ឲ្យគាត់ថាគាត់សប្បាយឬក៏ថាកាយ60 70ឲ្យគាត់នៅជាងតារាអូទេណាទេថាឲ្យសប្បាយទៅមែនទេថាកុបញ៉ាំទៀបក្តៅក្រហាយឲ្យគាត់កុំញ៉ាំអារឿងស្អៅក្រហាយឲ្យគាត់ទោះសប្បាយខ្លះវានៅក្នុងជាមង្គលហើយសប្បាយស្ថិតនៅក្នុងមិនបានយូរមិនបានអីតែបើរស់យូរនោះមិនមែនរស់ស្រួលទេរស់រងកម្មទៅវិញនេះរស់រងកម្មស្រួលមិនស្រួលគាត់បន់ឲ្យតែឆាប់ស្លាប់ទៅទៀតតែគាត់មិនហ៊ានទៅលោតទឹកមិនហ៊ានទៅចងកខ្លាចគេដៀលខ្លាចគេថាចេះទៅរាប់ថ្ងៃណាស្ដាប់ក៏ស្លាប់ទៅរស់នៅក្រំចិត្តពេលខ្លះហើយគាត់មិនចង់បានវែងទៀតអ្នកដែលជួបអញ្ចឹងចង់ឲ្យតែឆាប់ស្លាប់តែវាមិនឆាប់ស្លាប់រស់ត្រូវនៅសល់កាន់ពីកូនដែលធ្វើបាបធ្វើទុកបុកម្នេញនឹងឯងប៉ុន្តែកូនយ៉ាងហ្នឹងមកពីអីមកពីយើងខ្វះការអប់រំពីតូចទៅកូនបើវាប្រុងអាក្រក់100បើយើងអប់រំទៅវានៅសល់ថា50អីដែរតែបើយើងអត់សោះហ្នឹងគឺថា100វាទៅតែ100នឹងឯងអញ្ចឹងគឺថាការអប់រំជាសំខាន់ណាស់ហើយម្ដាយឪពុកក៏បីអប់រំពីកូនចៅនៅតូចតូចបើយើងទម្លាប់ឲ្យកូនអានសភៅគឺថាកូនអានសភៅហើយបើថាទម្លាប់ឲ្យកូនកាន់ទូរស័ព្ទគឺកូនតាមទូរស័ព្ទហើយបើទម្លាប់ឲ្យកូននិយាយពាក្យផ្អែមភាសាគឺថាផ្អែមភាសាហើយតែបើទម្លាប់កូនឲ្យមានពួកពាក្យតកិច្ចតគោះបោកបោកអីទេគឺថាដូចឥឡូវសាក្អល់តែទំងន់កូនប្រុសស្រីហ្នឹងម្ដាយដើរទៅជ្រកទៅជាតិតាមតូបនំតូបបបរនិយាយដើមគេពីដើមភូមិដល់ចុងភូមិអីទេចាំមើលបើកើតកូនមកបានកូនស្រីក៏ដែរប្រុសក៏ដែរចាំមើលបើ7 8ឆ្នាំតន់មិនចេះនិយាយដើមគេដូចម៉ែវិញចឹងកាលនៅតែងូតមែនចឹងសាកមើលពិសោធន៍មើលតែបើថាកាលតែទំងន់ម្ដាយឪពុកធ្វើរឿងត្រឹមត្រូវចូលវត្តចូលវាគោរពមេដាបៃតាអីហ្នឹងគឺថាកូនហ្នឹងកើតមកអញ្ចឹងដែរកន្លងអញ្ចឹងដែរយើងមេដាបៃតាសំខាន់ណាស់ខាន់ណាស់ជាដើមហេតុឲ្យកូនល្អនិងអាក្រក់នៅលើខ្លួនយើងទាំងឯងមិនមែននៅលើអ្នកដទៃហើយកុំទៅសរសើរសាលាកុំទៅបន្ទោសសាលានោះសាលាគ្រាន់តែជាស្ថាប័នមួយជួយបន្ថែមពីលើយើងទេជួយបំពាក់បំប៉នឲ្យយើងទេប៉ុន្តែយើងទេដែលជាអ្នកអប់រំព្រានបដៅជាគ្រឹះជាមូលដ្ឋានសាលាដូចជាមែជាធៀងនេះណាតែគ្រឹះជារឹសកែវគឺយើងម៉ែឪនឹងឯងបើតែយើងម៉ែឪឲ្យរឹសយាងទៅកូនគឺកូនដោះតែរឹសយាងទេបើតែយើងឲ្យរឹសកែវទៅកូនគឺតែកូនបានរឹសកែវនឹងឯងមានប៉ុណ្្នឹងឯងរឿងទាំងឡាយកើតឡើងពីហេតុព្រះតថាគតលោកត្រាស់ដឹងនៅហេតុបានន័យថារឿងក្នុងលោកនេះមិនមែនសុកទៅកើតឡើងទេព្រោះសឹកតែផ្ដើមដោយថ្ងៃហ្នឹងអញ្ចឹងមិនមែនសុកស្រាប់តែមនុស្សមកអង្គុយជុំគ្នាត្រៀបត្រា ហើយមានព្រះសង្ឃព្រះអង្គគង់ជាព្រះអធិបតីមានធម្មកថាសម្ដែងពធទេគឺផ្ដើមពីហេតុមុនរហូតតាក់តែងឲ្យកើតមកដល់ជាបច្ច័យសពថ្ងៃក្នុងពេលបច្ចុប្បន្នអញ្ចឹងបើសិនតែយើងសម្គាល់តែហេតុនេះកើតដោយប្រការយ៉ាងណានិងរលត់ទៅវិញដោយប្រការយ៉ាងនោះយើងលែងឆ្លោះគ្នាហើយពិធីជប់លៀងក្នុងលោកហ្នឹងគង់មានថ្ងៃបញ្ចប់ការអ៊ូអរជួបជុំសោកសៅសប្បាយរីករាយសឹកតែមានថ្ងៃចប់ទាំងអស់អត់មានមកនៅជាមួយយើងអីរហូតក៏ទេអញ្ចឹងបើយើងឆ្លោះគ្នាដោយការពោលធម៌ឆ្លោះគ្នាដោយការលើកយកនៅទស្សនៈមកប្រកែកប៉ុណ្ណឹងគ្នាវាចំណេញតែភាពបែកបាក់ហើយប្រជាជនគេ3 4 100លាន200លាន10 20លានគេអត់ឆ្លោះគ្នាហើយយើងប្រជាជនប៉ុណ្ណឹងឯឆ្លោះគ្នាដោយសារតថេដោយសារតែគំនិតមិនស្របគ្នានឹងឯងមនុស្សទៅមានគំនិតឯណាដូចគ្នាទាំងអស់នោះមនុស្សតែងមានភាពប្រកាន់ហើយជ្រើសរើសផ្លូវដើរដោយខ្លួនឯងយើងគ្រាន់តែព្រមទទួលស្គាល់ថាអូគេទៅផ្លូវហ្នឹងហើយគេទៅចោះជួបអីជារឿងរបស់គេទេយើងក៏ព្រឹត្តព្រៀងដើរទៅលើផ្លូវរបស់យើងឲ្យទៅត្រង់មកប៉ុណ្ណឹងគឺចប់អត់ឆ្លោះគ្នាទេប៉ុន្តែណាស់តែនៅលើផ្លូវខ្លួនឯងមិនសុខព្រោះទៅជ្រិញបិញនឹងគេដើរលើផ្លូវរបស់គេនោះអាហ្នឹងមនុស្សវាច្រើនតែអញ្ចឹងមិនតែឆ្លោះគ្នាខ្លួនឯងរើសបានស្វាមីល្អមិនពិតថែរក្សាស្វាមីខ្លួនឯងឲ្យល្អទេទៅជ្រិញបិញអ្នកដែលគេរើសស្វាមីមិនសូវស្អាតជាងស្វាមីខ្លួនហ្នឹងណឯងរូបរាងប៉ុណ្ណឹងដែរមិនទៅយកប្តីអាក្រក់អីម្លេះអីអញ្ចេះទាំងដែលដំណើរផ្លូវហ្នឹងជាផ្លូវរបស់គេអានេះខ្ញុំកណ្ដាលខ្ញុំឧទាហរណ៍ណាអញ្ចឹងមនុស្សរើសគូសកលជារឿងរបស់មនុស្សទេគេស្រឡាញ់ស្អាតហើយគេរើសយករបស់គេគេមានហេតុផលរបស់គេហើយយើងមានគូសកលរបស់យើងយើងនៅថែរក្សាការពារធ្វើយ៉ាងម៉េចកុំឲ្យតែគូសកលយើងឆ្លោះគ្នាបែកបាក់គ្នាទៅបានហើយកុំទៅជ្រិញបិញនឹងការរើសនៅគូសកលរបស់អ្នកដទៃនោះព្រោះការជ្រិញបិញគេហ្នឹងវាអត់ប្រយោជន៍ហើយវាបានបាបហើយឆ្លោះគ្នាទៀតយ៉ាងណាមិញតថេគឺផ្លូវដែលមនុស្សសព្វថ្ងៃបានរើសយកនេះគឺថាគេស្រឡាញ់ពេញចិត្តរើសយកផ្លូវណាគ្រាន់តែសម្គាល់ថាអូនោះជាផ្លូវរបស់គេទៅហើយយើងមានផ្លូវរបស់យើងខំប្រឹងប្រឹតព្រៀងតែផ្លូវយើងឲ្យល្អទៅចប់សពគ្រប់ហើយអត់មានទៅការឆ្លោះគ្នាប្រកែកគ្នារហូតដល់កើតជាសត្រូវទាំងដែលនៅឆ្ងាយពីគ្នាសោះហើយសពថ្ងៃមនុស្សកើតសត្រូវនឹងគ្នាតាមទូរស័ព្ទយកទូរស័ព្ទជាកន្លែងបញ្ចេញនៅទិដ្ឋិរបស់ខ្លួនអ្នកណាយល់ឃើញថាម៉េចក៏សរសេរបែបហ្នឹងទៅក៏និយាយបែបហ្នឹងតាមបណ្ដាញសង្គមផ្សេងផ្សេងទៅពេលអ្នកណាស្រឡាញ់ពេញចិត្តអីក៏សរសេរបង្ហោះបន្ទាប់មកបើគាត់តែឃើញគេថាអូគេវាពេញចិត្តអញ្ចឹងហើយក៏ហួសទៅយើងគិតថានោះជាផ្លូវរបស់គេទៅវាអត់ឆ្លោះគ្នាប៉ុន្តែដល់តែឃើញគេហើយវាមិនពេញចិត្តនឹងចិត្តរបស់ខ្លួននឹងផ្លូវរបស់ខ្លួននៅកំពុងដែរវែកញែកចុះឡើងឆ្លោះគ្នាហើយមនុស្សអត់ដែរស្គាល់គ្នាផងមនុស្សមិនទាំងនៅចិត្តគ្នាផងនោះមិនទាំងដែរដឹងថានៅក្បែរគ្នានិយាយផងគ្រាន់តែបញ្ចេញជ្រុងផ្នែកមួយមួយព្រោះកើតដល់ជារឿងឆ្លោះប្រកែកគ្នាសត្រូវសន្សំសត្រូវលោកទាំងឡាយចាំទុកថាលើលោកនេះមានសត្រូវតែម្នាក់ច្រើនពេកផងចឹងហើយកុំនាំគ្នាប្រឹងបង្កើតសត្រូវច្រើនអ្នកអីព្រោះតែផែនដីនឹងវាវិលដំណើររបស់មនុស្សជួបគ្នា នេះក្នុងពេលដែលយើងនៅជុំគ្នាក្នុងវត្តសុខារាមអញ្ចឹងបើធ្វើល្អគ្នាមិនអីទេសប្តាហ៍ថ្ងៃហ្នឹងចោលដុំថ្មដាក់គ្នាបន្តិចមើលចុះឡើងគិតថាមនុស្សច្រើនហ្នឹងថ្ងៃក្រោយមិនជួបទេសុកដើរមកជួបគ្នាវិញព្រោះថាដំណើររបស់វត្តដាក់ហ្នឹងវាវិលជុំទេវាវិលជុំទេនេះខ្ញុំកណាមិនដែលនឹកឃើញថាមកដល់នេះអីតែវិលចុះវិលឡើងមកដល់ទីនេះដំណើរនៃផែនដីគឺថារបស់វត្តដាក់ហ្នឹងគឺវាវិលអញ្ចឹងសត្វលោកមានសភាពយ៉ាងហ្នឹងឥឡូវទីនេះមិនមែនស្រុកកណើតខ្ញុំកណាមិនណែទឹកដីអីដែលខ្ញុំកណាត្រូវមកប៉ុន្តែដល់តែហេតុបច្ច័យគ្រប់រុញមកដល់ហើយអង្គុយតែនឹងតែទៀតហេតុបច្ច័យគ្រប់រុញឲ្យចេញទៅវិញបាត់ទៅក៏បាត់ទៅនៅសល់រូបថតគេថតទុកអីប៉ុណ្ណឹងអញ្ចឹងរឿងទាំងឡាយលើលោកមិនមែនតតែយើងគិតបានកើតទេរឿងខ្លះមិនបានគិតក៏កើតដែរអាស្រ័យហេតុនិងបច្ច័យរុញឲ្យភ្ជាប់គ្នាអញ្ចឹងយើងគិតមើលទៅលើលោកនេះរឿងដែលយើងមិនគិតឲ្យកើតឡើងច្រើនណាស់តែរឿងដែលយើងគិតពេលខ្លះកើតមិនស្មើនឹងរឿងដែលមិនគិតទេអញ្ចឹងបានន័យថាវាជាដំណើររបស់ធម្មជាតិដំណើររបស់វត្តដាក់ដំណើររបស់សង្សារវត្តហ្នឹងវាមានសភាពយ៉ាងហ្នឹងអញ្ចឹងយើងក៏បីសម្គាល់ថាមនុស្សក៏មានដំណើររបស់មនុស្សរៀងៗខ្លួនដែរកុំទៅឆ្លោះគ្នាជាមួយនឹងដំណើររបស់គេនិយាយចុះនិយាយឡើងខ្ញុំកណាមិនចង់វែងឆ្ងាយអីទេចង់តែបញ្ជាក់ថាកុំទៅឆ្លោះលើផ្លូវដែលជារបស់គេគេចង់ធ្វើម៉េចគេចង់យ៉ាងម៉េចវាជារឿងរបស់គេសុទ្ធសាធតើវាជាប្រយោជន៍អីដែលយើងទៅទើសទៅទាស់ហើយបង្កើតឲ្យជាវិរិយធម៌នឹងគ្នាបង្កើតឲ្យទៅជាការបែកបាក់នឹងគ្នាសួរថាមានប្រយោជន៍អ្វីហើយវាបានអ្វីមកវិញក្រៅតែពីភាពបែកបាក់គ្នាភាពឆ្លោះប្រកែកគ្នាភាពមើលមុខគ្នាមិនចំអាស្រ័យតែការទើសទាល់នៅផ្លូវដែលជារបស់គេសោះដូចមនុស្សធ្វើបុណ្យទៅទើសនឹងមនុស្សមិនធ្វើបុណ្យមនុស្សមិនធ្វើបុណ្យទៅទើសនឹងមនុស្សដែលធ្វើបុណ្យអញ្ចឹងណាសួរថាខ្លួនឯងធ្វើបុណ្យនេះយកប្រាក់របស់អ្នកដែលមិនធ្វើបុណ្យមកធ្វើឬយ៉ាងម៉េចបានទៅទើសទាល់នឹងគេហើយអ្នកដែលមិនធ្វើទៅទើសទាល់នឹងអ្នកធ្វើសួរថាតើគេយកប្រាក់របស់ខ្លួនមកធ្វើឬក៏យ៉ាងម៉េចតើបើអត់មានសោះបើអត់ពាក់ព័ន្ធគ្នាសោះណាប៉ុន្តែទៅបង្កើតឲ្យទៅជាវិរិយធម៌គ្នាកើតអាស្រ័យព្រោះតែការបំពេញចិត្តហើយសួរថាចំណេញអីមនុស្សនិយាយរាប់រកគ្នាសុទ្ធសាធគ្រាន់តែមួយចិត្តជាសទ្ធាមួយចិត្តមិនជាសទ្ធាឆ្លោះគ្នាអត់អំពើមើលមុខគ្នាលែងត្រូវលែងត្រង់ព្រោះអាស្រ័យហេតុគឺថាការគិតមិនដូចគ្នាហើយខ្ញុំកណាខ្ញុំឃើញស្រុកខ្មែរយើងសប្តាហ៍ថ្ងៃច្រើនតែឆ្លោះគ្នាអញ្ចឹងឆ្លោះគ្នាអារឿងដែលមិនត្រូវចិត្តគ្នាអញ្ចឹងទៅហើយតាមពិតចេះតែលើកតែដាក់ទៅជួនកាលអ្នកដែលជាដើមហេតុដូចតោថ្មអញ្ចឹងណាដូចជាខ្ញុំកណាខ្ញុំខ្លួនឯងអញ្ចឹងរាល់ថ្ងៃនៅដូចតោថ្មទេមិនបានទៅមានប្រតិកម្មអីយ៉ាងនេះយ៉ាងនោះទេប៉ុន្តែនាំគ្នាលើកឆ្លោះគ្នាខ្លះលើកទៅនាំតែកើតទៅជារឿងជារាវហើយសួរតែបានប្រយោជន៍អីអត់សោះហ្នឹងមានប្រយោជន៍អីពីឆ្លោះគ្នាពីណាគេគិតឃើញថាម៉េចជារឿងរបស់អ្នកនងទៅយើងនៅឲ្យតែស្ងៀមទៅវាលែងអីហើយណាស់តែយើងមិនព្រមស្ងៀមយើងទម្លាប់មិនស្ងៀមមិនទៅចង់មិនស្ងៀមនឹងដល់ពេលណាទៀតអញ្ចឹងចា៎ដែលខ្ញុំកណាខ្ញុំពីណាគេថាអីក៏គេថាតែ រឿងរបស់អ្នកថាទេខ្វះអីពាក្យសម្ដីចេញពីមាត់រាប់ម៉ឺនពាក្យតែចាំបាច់គ្រប់គ្រងពាក្យគេថាមួយណាត្រូវមួយណាខុសអីបើគេមានចេតនាចង់និយាយឲ្យខុសខុសនឹងឯងតែបើគេមានចេតនានិយាយឲ្យត្រូវគឺថាត្រូវនឹងឯងបើអត់មានអីសំខាន់នឹងរឿងខុសនឹងត្រូវចេញពីក្រអូបមាត់ទេខុសនឹងត្រូវវាចេញពីទង្វើតែបើខុសហើយខុសច្បាប់អាជ្ញារបស់ប្រទេសហើយគឺថាចប់ហើយចង់យើងនិយាយថាត្រូវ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 អ្មេចបើខុសហើយហ្នឹងប៉ុន្តែបើរឿងខុសហើយបើតែយើងតែកែប្រែឲ្យត្រូវយ៉ាងម៉េចប៉ុន្តែបើរឿងដែលត្រូវហើយចង់គេថាខុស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 បើគ្រាន់តែពាក្យតែខុសហ្នឹងឯងដូចយើងនិយាយចោលដូចតែខ្ញុំកណាអាត្មាពោលថាខុសខុសខុសទេខុសទេសួរថាខុសអីបើរឿងត្រូវហ្នឹងអញ្ចឹងស្ដាប់ទៅក៏ហួសទៅទេគឺអត់មានក្តៅក្រហាយអីក្នុងចិត្តយើងថាអូសៅម៉ងអញ្ចេះអញ្ចេះបើអត់ទេសូមឲ្យយើងនៅតែស្ងៀមទៅតម្រៃសឹកមិនលះបង់បង្កងក្រាយបានន័យថាសត្វដំរីចម្បាំងពេលណាឃើញសត្រូវនៅខាងមុខរមែងមិនភ័យញាប់ញ័រទេដើរដំណើរបង្កងក្រាយធម្មតាមិនបានខ្វល់ថាខាងមុខមានរំពេងមានអាវុធមានអីទេអញ្ចឹងនឹងបើសិនជាដំរីចំបាំងប៉ុន្តែបើសិនជាសត្វសំណក់វិញណាគ្រាន់តែគេអៅអៅក៏បត់កន្ទុយហើយរត់ដែរធម្មជាតិរបស់សត្វវាមានសភាពយ៉ាងហ្នឹងយ៉ាងណាមិញទង្វើល្អនិងអាក្រក់ក៏វាមានសភាពយ៉ាងហ្នឹងដូចគ្នាមនុស្សប្រព្រឹត្តអាក្រក់ដោយកាយដោយវិចារដោយទង្វើនិងចិត្តក្តីវារមែងស្ដែងផលឲ្យឃើញតែភាពពិតរបស់ទង្វើអាក្រក់ហ្នឹងឯងប៉ុន្តែបើទង្វើល្អក៏រមែងបញ្ចេញនៅសភាពល្អដោយទង្វើដែលបានធ្វើហ្នឹងឯងវាអត់មាននៅលើពាក្យសម្ដីទេអញ្ចឹងហើយយើងកុំឆ្លោះគ្នាព្រោះទិដ្ឋិបង្កើតឲ្យជាសម្ដីបើមានទិដ្ឋិក៏មានចោះលេបទុកក្នុងពោះដែរស្រឡាញ់ពេញចិត្តមិនពេញចិត្តដោយប្រការណាក៏លេបទុកតែក្នុងពោះទៅប៉ុន្តែការដែលពេញចិត្តមិនពេញចិត្តកុំទៅនិយាយវែកញែកបង្កើតឲ្យជារឿងជារាវហើយបង្កើតជារឿងជារាវបែកបាក់គឺចំណេញតែបែកបាក់ទេព្រោះពាក្យសម្ដីនេះវាមុតអត់ឃើញស្នាមអត់ឃើញស្នាមទេតែមុតណាហើយវាបែកខ្ញែកគ្នាជាងក្របបែកទៀតក្របបែកគេបោះកន្លែងហ្នឹងវាផ្ទុះតែកន្លែងហ្នឹងទេអ្នកដតីក្រៅពីហ្នឹងអត់ចេះក្តៅក្រហាយបែកខ្ញែកអីទេប៉ុន្តែពាក្យសម្ដីឥឡូវដូចថាអ្នកទាំងអស់គ្នាសុទ្ធតែអ្នកមានសទ្ធាជ្រះថ្លាជាមួយខ្ញុំកណាអញ្ចឹងទៅចុះបានមកហ្នឹងប៉ុន្តែមនុស្សប៉ុណ្ណឹងអ្នកបើខ្ញុំកណាថាអូឲ្យស្អប់អ្នកនោះតែម្នាក់ណាមនុស្សនឹងទៅប្រាប់ឲ្យស្អប់តគ្នាហ្នឹងច្រើនវាបែកខ្ញែកគ្នាទៅហើយដល់ទៅពេលអ្នកឯនោះគេប្រាប់មកឲ្យស្អប់ខ្ញុំកណាទៅវាបែកតគ្នាទៀតទៅដល់តែចឹងឡើងកើតជាសង្គ្រាមសាសនាមនុស្សជ្រកក្រោមសាសនាប៉ុន្តែធ្វើសង្គ្រាមនឹងគ្នាអត់សម្លាប់គ្នាទេតែក៏ពិបាករស់ដែរនេះសង្គ្រាមសាសនាណាតិចអត់ស្គាល់ឡើយតែឆ្ងល់ថាឯណាឯណីទៅហ្នឹងតែមនុស្សខំឆ្លោះគ្នាប្រកាន់សំណាក់រៀងខ្លួនទៅប្រកាន់គ្រូអាចារ្យរៀងខ្លួនទៅប្រកាន់ពាក្យព្រានបដៅរបស់សំណាក់មួយមួយទៅគង់ឲ្យឆ្លោះគ្នាទេហើយដែលឆ្លោះគ្នាហើយកើតជាបកជាក្រុមមនុស្សចាប់ពី10នាក់មកខាងឆ្លោះគ្នាទៅកើតបកហើយ។ ដោយសមាជិកគណៈបកនយោបាយអញ្ចឹងតែមានតែ50នាក់ឡើងទៅបង្កើតគណៈបកបានហើយបង្កើតគណៈបកបានហើយបាយគ្នាពួកអត់គិតត្រូវគ្នានោះបកកាន់តែច្រើនកាន់តែឆ្លោះគ្នាកាន់តែច្រើនព្រោះតែអត់គិតអត់ដូចគ្នាប៉ុន្តែសួរតែជ្រកក្រោមអីជ្រកក្រោមប្រទេសតែមួយមហាក្សត្រតែមួយទេឥឡូវសាសនាហ្នឹងចង់អញ្ចឹងដែរថាអាណាចក្រទៅចោះគេប្រកួតប្រជែងគ្នាលើការអភិវឌ្ឍលើការងារផ្សេងផ្សេងពុទ្ធសាសនាវាអត់មានរឿងអីច្រើនត្រូវតែខ្វល់អីទេវាជាមានតែចលករមួយគឺថាអប់រំទូមានព្រានបដៅរក្សាពុទ្ធវចនៈរក្សាប្រសាសនាឲ្យគង់ដោយការប្រណិប័តទៅជាបប្រតិបត្តិបូជាហើយដល់តែមានតែកិច្ចការប៉ុណ្ណឹងសោះណានាំនៅបង្កើតជាបកអាចារ្យនេះអាចារ្យនោះអញ្ចឹងទៅមានកូនសិស្សរៀងខ្លួនទៅមានអ្នកគ្រប់គ្រងរៀងខ្លួនទៅបកែកប៉ុណ្ណឹងគ្នារៀងខ្លួនទៅយកត្រូវយកល្អរៀងខ្លួនទៅប៉ុន្តែសួរចេតនាមានខុសពីគ្នាទេអត់ទេចេតនាចង់អប់រំទូមានតែមួយទេប៉ុន្តែការទូមាននេះយើងគប្បីទូមានដោយផ្លូវមួយដែលកុំឲ្យវាក្រលែងកាលណាក្រលែងទៅវាប៉ះគ្នាទៅវាកើតជាសង្គ្រាមសាសនានឹងឯងតែកើតជាសង្គ្រាមសាសនាហើយបបាក់ប៉ុន្តែយើងអត់បានដឹងថាទិសនៅក្នុងផែនដីវាមានប្រមាណយើងសប្ងៃសន្មត់ទិសប្រមាណហ៎សន្មត់ទិសប្រមាណយើងថា10អីចឹងទៅទិសមាន8បូគ្នាតសិននេះដីប្រចាំពីយកបដឲ្យសានចឹងទៅហើយមានលើខាងក្រោមទៅរត់សន្មត់ទិស10ទៅប៉ុន្តែទិសនឹងដែរជួបគ្នាទេហ៎ទិសទាំង10នឹងដែរជួបគ្នាទេឥឡូវមិនបាច់ទៅទិស10ទេកើតហើយលិចដែរជួបគ្នាទេអត់ដែរជួបគ្នាទេយ៉ាងណាមិញសំណាក់របស់គ្រូអាចារ្យក៏ដូចគ្នាអញ្ចឹងកាលណាគាត់លើកយកទិសខាងលិចមកសម្ដែងហើយគឺថាគាត់យកពីទិសខាងលិចមកសម្ដែងហើយចំណែកអ្នកដែលនៅទិសខាងកើតលើកយកទិសខាងកើតមកសម្ដែងកុំតែឆ្លោះគ្នាជាមួយអ្នកនៅទិសខាងលិចព្រោះថាពីរហ្នឹងវាអត់ជួបគ្នាទេប៉ុន្តែវាសិតតែមានកើតនិងលិចអញ្ចឹងឯងយើងនៅកន្លែងហ្នឹងយើងច្អល់ថាឯណាកើតណាមើលច្អល់ឲ្យអាត្មាមើលតិចមើលច្អល់ថាហ្នឹងកើតឥឡូវនេះច្អល់ថាហ្នឹងកើតចុះមិនក៏អ្នកខាងនោះច្អល់មកអញ្ចឹងវិញដែរមានឆ្ងល់ទេគឺធម៌ទាំងឡាយអាស្រ័យក្នុងទីតាំងដែលគេនៅយើងនៅវត្តណាយើងច្អល់ថាខាងនោះកើតប៉ុន្តែបើអាត្មានៅកំពង់ឆ្នាំងអាត្មាច្អល់ពីកំពង់ឆ្នាំងថាវត្តឯណេះកើតធម៌ទាំងឡាយអាស្រ័យទីតាំងជាហេតុប៉ុន្តែបើមនុស្សមិនបានសិក្សាអំពីហេតុជាទីតាំងនៃកើតទេវាឆ្លោះគ្នាព្រោះធម៌តែមួយការឆ្លោះគ្នានឹងឯងដែលញ៉ាំងប្រយោជន៍ឲ្យធ្លាក់ចុះញ៉ាំងភាពក្តៅក្រហាយឲ្យកើតឡើងបទនំនេះធ្វើអ្នកចេះណាស់បកើនតែមានអ្នកធ្វើអ្នកចេះណាស់អប់រំគេទូមានព្រានបដៅថាឲ្យចេះខន្តីអព្យាស្រ័យអត់ធ្មត់ស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតែក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលឌៀមដាមរុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងដែលមនុស្សនោះមិនធ្លាប់ទៅជាអ្នកដែលប្រទុះនឹងគ្នាសោះក៏មានដែរព្រោះតែអីព្រោះតែប្រកាន់ទិដ្ឋិហ្នឹងឯងប្រកាន់តែអញចាស់ជាងអញគ្រាន់បើជាងផ្លូវនឹងអញដើរមុនឬក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវហ្នឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងពីរហ្នឹងមកប្រកាន់ថា អញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថាឯងទៅថ្ងៃណា ទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេ ស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងអញ្ចឹងមានអីដែលដូចគ្នា បើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនណាប៉ុន្តែបើលើកមកវែកញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឆ្លោះគ្នាបាត់ប៉ុន្តែច្រើនតែយកទស្សនៈដែលជាគំនិតផ្ទាល់ខ្លួនឬក៏ការគិតផ្ទាល់ខ្លួន បូកផ្សំជាមួយនឹងភាពប្រាថ្នានៅលៀបសក្ការៈខ្លះឬក៏មានភាពច្រណែនពួងហែងខ្លះបង្កើតឲ្យបានជាពួកជាក្រុមក្រោមម្លប់សាសនាតែមួយដោយមិនព្រមស្ដាប់ហេតុនិងផលពិនិត្យមើលអំពីបច្ច័យជាពិសេសគុណទោសហេតុដែលកើតឡើងអាស្រ័យកម្មជាអ្នកសិស្សៈនឹងលើលោកនេះមនុស្សប្រកបដោយធម៌ច្រើនជាងមនុស្សប្រកបដោយទិដ្ឋិឬក៏មនុស្សដែលប្រកបដោយទិដ្ឋិឬប្រកបដោយធម៌ច្រើនជាងបានន័យថាមនុស្សដែលប្រកបដោយទិដ្ឋិច្រើនជាងមនុស្សដែលប្រកបដោយធម៌អញ្ចឹងហើយទិដ្ឋិនេះមិនប្រកាន់ខ្លួនទេទិដ្ឋិនេះវាចូលទៅជ្រាបនៅក្នុងបុគ្គលដែលមានវណ្ណៈអន់ថយវណ្ណៈមធ្យមវណ្ណៈខ្ពង់ខ្ពស់វាទៅស្ថិតនៅក្នុងសមណៈជីព្រាហ្មណ៍ព្រះសង្ឃស្វាមីចារ្យគ្រូអាចារ្យឬក៏ថាអ្នកឯណាទាំងអស់គឺថាច្រើនប្រកបដោយទិដ្ឋិជាជាងមាននៅធម៌ដោយសម្គាល់ថាគេមិនប្រសើរជាងខ្លួនព្រោះប្រព្រឹត្តនៅធម៌មិនសមដល់ខ្លួនគេមិនដូចខ្លួនគេខុសដោយសម្គាល់ត្រង់ដែលថាគេប្រណិប័តខុសអំពីខ្លួនជាដើមត្រង់នេះហើយដែលជាអ្នកប្រកាន់ដោយទិដ្ឋិទិដ្ឋិនេះប្រកាន់ដោយបើកចំហក៏មានប្រកាន់ដោយលាក់កំបាំងក៏មានអ្នកខ្លះបង្កើតនៅទិដ្ឋិរបស់ខ្លួនណាដើរទៅចាក់ទៅបញ្ជ្រាបគ្រប់ស្រទាប់វណ្ណៈដោយសំអាងថាការប្រណិប័តរបស់ខ្លួនល្អប្រសើរត្រឹមត្រូវទិដ្ឋិខ្លះមិនអាចបញ្ចេញមុខជាសាធារណៈបានប៉ុន្តែទៅបញ្ជ្រាបក្នុងទីស្ងាត់កំបាំងក៏បង្កើតឲ្យកើតជាពួកគណៈក្រុមយូរៗទៅបង្កឲ្យមានភាពបែកបាក់រង្គោះរង្គើសម្រាប់ផ្ទៃក្នុងសាសនាជាដើមបញ្ហាជាតិក៏ដូចគ្នាកាលណាតែនិយាយទៅដល់ពាក្យថាស្នេហាជាតិតើមានបុគ្គលរូបណាដែលមិនប្រកាសថាខ្លួនជាអ្នកស្នេហាជាអ្នកស្រឡាញ់ប៉ុន្តែសួរថាការស្រឡាញ់របស់បុគ្គលនោះតិចជាងគ្នាឬច្រើនជាងគ្នាទេត្រង់កន្លែងនេះមិនសូវជាខុសគ្នាប៉ុន្មានទេប៉ុន្តែអ្វីដែលខុសគ្នានោះគឺទស្សនៈនិងទិដ្ឋិទៅវិញដែលធ្វើឲ្យមនុស្សភ័ន្តច្រឡំហើយបង្កើតនៅការខុសត្រូវវាស់ស្ទង់គ្នាតាមតែទិដ្ឋិយូរៗលែងអីនឹងឲ្យប្រទេសជាតិនេះបែកបាក់ដូចគ្នាចាំពិតទៅក្បួនខ្នាត ក្នុងសាសនាក៏មានសម្ដែងសពគ្រប់បែបយ៉ាងតែទាំងអស់ហ្នឹងគ្រាន់តែមនុស្សប្រកាន់ដោយទិដ្ឋិនិងទស្សនៈទេដែលលើកយកជ្រុងមួយមកគប់ជ្រុងមួយធ្វើឲ្យជ្រកក្នុងដំបូលតែមួយហើយរង្គើសរង្គើតែក្នុងផ្ទះខ្លួនឯងហ្នឹងកាលដែលជ្រកក្រោមដំបូលប្រទេសជាតិមួយហើយមាននៅទិដ្ឋិនិងទស្សនៈផ្សេងគ្នាផ្ទៃគ្នាក៏បង្កឲ្យកើតទៅជាសត្រូវជាមួយនឹងគ្នាបាននេះទាំងអស់នេះគឺដោយច្រើនទៅក្នុងសម័យបច្ចុប្បន្នកើតឡើងអំពីវិទៈដែលសំណាក់មួយមួយចោទសួរគ្នាកើតឡើងអំពីទិដ្ឋិដែលសំណាក់មួយមួយប្រកាសសម្ដែងគ្នាហើយអ្នកដែលជ្រះថ្លានឹងខ្លួនបានស្ដាប់ហើយអ្នកដែលជ្រះថ្លានោះក៏ប្រកាន់មន់តាមពាក្យទូមានរបស់អាចារ្យរបស់ខ្លួនត្រង់នេះហើយដែលធ្វើឲ្យខ្ញុំកណ្ដាលខ្ញុំតាំងតែពីដើមមកមិនមែនជាអ្នកពេញអធិស្ឋានក្នុងការសម្ដែងនៅព្រះធម៌ទេព្រោះខ្ញុំកណ្ដាលឃើញពីហេតុដែលមិនគួរនឹងសម្ដែងក្នុងកាលជាបច្ចុប្បន្នព្រោះព្រះធម៌នេះត្រូវគ្នាដោយឧបនិស្ស័យមិនមែនសម្ដែងមួយគាថាហើយប្រារព្ធចំពោះមនុស្សក្នុងវត្តដាក់នេះទាំងមូលទេអញ្ចឹងហើយការសម្ដែងទៅត្រូវអធិស្ឋាននឹងបរិស័ទពួកនេះក៏ប្រកាសថានឹងខុសអធិស្ឋានចំពោះបរិស័ទពួកនោះមិនខានត្រង់នេះហើយដែលសត្វលោកមិនបានជាអ្នកប្រកាន់ធម៌ឲ្យមមួនប្រែផ្ទុយទៅជាអ្នកប្រកាន់ទិដ្ឋិវិញបង្កឲ្យកើតទៅជាចំនួនសាសនាហើយចំនួនសាសនានេះមិនចំណេញអ្វីក្រៅពីការបែកបាក់ប្រទេសជាតិបែកបាក់កម្លាំងសាមគ្គីខ្មែរនិងខ្មែរបងនិងប្អូនកូននិងចៅមើលមុខគ្នាមិនត្រូវនោះទេនេះជារឿងដែលលោកទាំងឡាយក៏បីគិតដូចជាខ្ញុំបកណាខ្ញុំចាស់តែងតែប្រកាសសម្ដែងអញ្ចឹងទៅអ្នកដែលជ្រះថ្លាខ្ញុំបកណាដែលច្រើនទៅច្រើនតែជ្រុលហួសទៅជឿទៅលើអ្វីផ្សេងដែលមិនមែនជាទីពឹងជាប់លាប់ជាក់លាក់សម្រាប់ខ្លួនប៉ុន្តែអ្នកដែលមិនជ្រះថ្លាទៅក៏ស្ដាប់ភ័ន្តច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងផ្ទះដោយប្រការណាមួយចឹងទៅប៉ុន្តែកាលដែលប្រកាសសម្ដែងរបស់ខ្ញុំបកណាខ្ញុំគ្រាន់តែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយទិដ្ឋិណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងទិដ្ឋិមួយនោះធ្វើឲ្យកើតទៅជាអតិកោផ្សេងផ្សេងជាដើមប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុសឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនិងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់ទៅអាស្រ័យពេលវេលាហ្នឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបណ្ដោយពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបន្សោតបង្ហាញបើកកកាយឲ្យឃើញអំពីភាពនិងភាពមិនពិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង់គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេប៉ុន្តែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើង គឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ជាក់ច្បាស់ចំពោះលោកដែរហើយចឹងហើយយើងសពថ្ងៃនេះមិនមែនកំពុងតែស្ថិតនៅក្នុងយប់អន្ធកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្ធកាល។